អ្នកបើកបររថយន្តស្ទូចបើកបុកចំពាក់កណ្ដាលរថយន្តធុនធំខូចមុខរថយន្តស្ទូចខ្លួនឯងចា៎រថយន្តធុនធំចំនួន2គ្រឿងបើកបរដោយខ្វះការប្រុងប្រយ័ត្ននិងមិនចេះអធ្យាស្រ័យគ្នាបើកជ្រុលបុកគ្នាយ៉ាងពេញទំហឹងនៅត្រង់ចំណុចផ្លូវ50ម៉ែត្រកែងផ្លូវ217ក្នុងភូមិបាកងបាគូសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញកាលពីវេលាម៉ោង 4:30 នាទីរសៀលថ្ងៃទី7ខែសីហាឆ្នាំ2018តាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេឃើញរថយន្តសណ្ដោងទូកុងតឺន័រពណ៌សពាក់ស្លាកលេខភ្នំពេញ 2D5989 បើកបរពីកើតត្រឡិចខណៈមកដល់ចំណុចផ្លូវ217កែងផ្លូវ50ម៉ែត្រដោយមិនបានបន្ថយល្បឿនឡើយហើយស្របពេលដែលមានរថយន្តស្ទូចធុនធំមួយគ្រឿងពណ៌សពាក់ស្លាកលេខភ្នំពេញ 3A7542 កំពុងបោះពួយយ៉ាងលឿនពីទិសដៅខាងជើងទៅត្បូងក៏បណ្ដាលឲ្យរថយន្តស្ទូចចាប់ហ្វ្រាំងមិនទាន់ជ្រុលទៅបុកចំពាក់កណ្ដាលទូកុងតឺន័រធ្វើឲ្យក្បាលរថយន្តស្ទូចខ្ទេចខូចខាតផ្នែកខាងមុខទាំងស្រុងតែម្ដងប៉ុន្តែសំណាងល្អក្នុងហេតុការណ៍នេះមិនបង្កឲ្យមានមនុស្សរងរបួសក្រោយពីការហេតុសមត្ថកិច្ចមូលដ្ឋានបានសហការជាមួយនគរបាលជំនាញចុះវងវែងអស់យករថយន្តទាំង2គ្រឿងទៅរក្សាទុកបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌដង្កោរងចាំការដោះស្រាយគ្នានេះពេលក្រោយចា៎បាទហ្នឹងសារលយបាទបាទលយបាទហើយមកដល់អានេះថាកន្លែងលយលយបុកលឿនវូវូអាយខ្លាំងអាយខ្លាំងហ៊ានបុកអញមើលបាទហ៊ានបុកអញមើលបំម៉ាំងបាទគ្រូស្រាប់កើតឡើងយកថាហេតុគឺអស់លោកអ្នកបកកើតខ្លួនបាទគឺមិនចេះយោគយល់គ្នាក្នុងនាមជាអ្នកបើកបងគឺជាមនុស្សដែលមានធិតជាថាចិត្តត្រជាក់ចាចេះអត់ធ្មត់គ្រប់បែបយ៉ាងបាទមិនមែនចេះតែយកកំហឹងទល់កំហល់ប៉ះជើងដាក់ជើងប៉ះដៃដាក់ដៃនោះទេហើយណាមួយក៏ដឹងច្បាស់ដែរបើធម្មតាផ្លូវកាយយើងត្រូវតែបន្ថយល្បឿនមិនមែនទៅបង្កើនល្បឿនទេចាវាទៅជាខុសទាំងស្រុងអាមកដល់ផ្លូវកាយគឺបន្ថែមល្បឿនហ្នឹងគឺរាល់រថយន្តទាំងអស់ឲ្យតែកុងតឺន័រសិតតែក្មេងស្ទៀវធុនធុនហ្នឹងបើបើបោហើយមនុស្សចាស់ហ្នឹងក៏មានចាស់ស្ទៀវមួយចំនួនចឹងដែរចាសិតតែអាហ្នឹងកុងតឺន័រអាណាហ៊ាននៅក្បែរប្រហែលជាអត់មាននេះផងតាមកពិតកុងតឺន័រមានឡង់ទីធំណាបានន័យថាវាទីធំកាលណាបត់បែននៅកន្លែងមួយមួយគឺមើលកន្លែងហ្នឹងតលាយទៅបត់វាមិនអ្នកបើកបងមួយចំនួនមកមួយចំនួនតូចតែខ្វះចំណេះដឹងទៅបិជ្រៀតក្បែរក្បែរហ្នឹងជាពិសេសក្មួយក្មួយខាងបើកបងម៉ូតូហើយមនុស្សចាស់បាទមកពីក្រុងខេត្តក្រុងបាទជាពិសេសបាទជាពិសេសបើយើងចង់មើលអត់ឃើញទេបាទគាត់ច្រើនទៅតែអែបរថយន្តអស់ហ្នឹងសួរថានៅពេលដែលគេបត់ទៅសួរថាយើងនៅឯណានៅក្រុមកុងតឺន័រហ្នឹងបាត់ឯហ្នឹងហើយនេះបានទៅជុលបញ្ជាចូលទៅអីយើងបញ្ញាប់ទៅណាចាបញ្ញាប់ហ្នឹងអត់បានអីមកវិញទេបើកើតគ្រោះថ្នាក់ខ្លួនឯងបាទអញ្ចឹងនៅពេលដែលឃើញរថយន្តធំៗយើងគួរតែបើកបោឆ្ងាយពីគាត់យ៉ាងហោចក៏មួយម៉ែត្រនេះហើយបើសិនជាគាត់ចាប់បានបត់យើងទៅឆ្ងាយពីគាត់យ៉ាងហោចក៏ពី5ម៉ែត្រដែរនេះខ្ញុំប្រាប់ឲ្យយល់បាទពួកខ្ញុំរៀនជំនាញបើកបោរថយន្តហើយខ្ញុំក៏ជាអ្នកបើកបោដែរបាទអ្វីដែលជំនាញចំណេះតែខ្ញុំមានខ្ញុំនឹងផ្ដល់ជូនដើម្បីជាការដាស់តឿនសតិអារម្មណ៍បងប្អូនទាំងអស់គ្នាឲ្យយល់ថាការបើកបោមានការប្រុងប្រយ័ត្នរបៀបម៉េចដើម្បីសុខសុវត្ថិភាពខ្លួនឯងនិងអ្នក